នេះទស្សនភាពវត្តតលុនស្រុកស្អាងខេត្តស្ដាលតលុនទស្សនភាពវត្តតលុននេះព្រះវិហារចាស់ព្រះវិហារចាស់នេះអាយុកាលជាង100ឆ្នាំបាទ100ឆ្នាំជាងនេះគឺទស្សនភាពនេះសាលាឆាន់ខាងនេះសាលាឆាន់សាលាឆាន់នេះកសាង2006ខាងនោះសាលារៀនក្នុងវត្តមានសាលារៀននេះគឺសាលាបឋមសិក្សាព្រះវិហារនេះលែងប្រើហើយដងតុងអង្គទាំងព្រះវិហារចាស់ព្រះវិហារដងតុងដែរតែគេធ្វើរូបសំណាក់រូបអីសីរូបអីនោះព្រះវិហារថ្មីអានោះស្អាតនេះគេធ្វើពីទេវទូតទេវទូតទាំង4ណាដែលព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គមុនទៅមុននឹងជាងទៅបួសនឹងបានឃើញទេវទូតនេះនេះទេវទូតមនុស្សចាស់នោះព្រះអង្គនោះឆន្ទមាត្រនឹងគូរូបអញ្ចឹងនេះមនុស្សចាស់មនុស្សឈឺខាងនោះមនុស្សឈឺនេះនេះមនុស្សចាស់នេះនេះមនុស្សឈឺនេះមនុស្សស្លាប់ស្លាប់ឲ្យមានថ្មាតមានអីមកចោះពវៀនមកចោះស៊ីម៉ាត់ម៉ាត់ហើយនេះដែរសមណៈភេទអ្នកបួសតបទៅឃើញអ្នកបួសហើយព្រះអង្គក៏ជ្រះថ្លាក៏ចង់ចេញទៅបួសដើម្បីរួចចាក់ទុកផុតពីជ្រាបជាទីនឹងមរណៈនេះវរណីខ្លីខ្លីអូក្តៅណាស់ថ្ងៃនឹងក្នុងសួនក្នុងសួនណាព្រោះព្រះអង្គការឃើញហ្នឹងគឺឃើញនៅក្នុងសួនទៅតតសួនទីធ្លានេះរូបអីសីរូបអីសីធំហ្នឹងច្រាស់ថ្ងៃមើលមិនសូវឃើញសៀវទឹកធំហ្នឹងរូបប្របាជ័យរមន្ទី7ទិដ្ឋភាពក្នុងវត្តតលុននេះវត្តតលុនស្រុកស្អាងខេត្តកណ្ដាលនៅខាងត្រើយខាងកើតនឹងគាត់លោកព្រះនរាយធ្វើរូបជារូបព្រះនរាយអ
ខាងនោះសត្វដើមឈើនេះដើមរាំងភ្នំនេះតែមានផ្កាមានអីហ្នឹងរាំងភ្នំតែជម្រុះស្លឹកចាស់លាស់ស្លឹកថ្មីមកមើលទៅស្រស់បំព្រងរាំងភ្នំខាងនោះសត្វដើមកគីដើមកគីនេះព្រះវិហារថ្មីព្រះវិហារនេះលើថានឹងធ្វើបន់ចុះសីមានៅមុនចូលឆ្នាំនេះឯងហើយជាខ្ទង់ខែ3ឬខែ4ហើយជាខែប្រគុណចែកហ្នឹងនេះអ្នកកសាងនេះនេះព្រះវិហារវត្តកេតុមាលាយើងហៅថាលុនវត្តហ្នឹងហៅវត្តថាកេតុមាលាប៉ុន្តែយើងហៅថាតលុននេះអ្នកកសាងអីនៅក្នុងនេះទាំងអស់នេះកាយសួនច្បារប្រហែលជាចារគណៈកម្មការក៏ដូចជាប្រសង់ដាំឲ្យមកទៅស្អាតទឹកតែទាំងដាំហើយតិចទៀតប្រហែលជាស្អាតជាងនឹងអារ៉ាស់ផ្កាទីធ្លារាមទៅស្អាតអញ្ចឹងព្រោះរាមឯងទីរីករាយទីសុបាយរីករាយកាត់ចិត្តជ្រះថ្លាទាំងបរិស្ថានទាំងសមាធិនានាក៏ដូចជាពិសេសហ្នឹងគឺបានឬសំឡេងព្រះធម៌ដែលចេញពីក្នុងវត្តហ្នឹងឯងទីរាមហ្នឹងឯងដែលធ្វើចិត្តកាន់តែសប្បាយរីករាយទីរូបនេះនេះឡើងទៅព្រះវិហារប្រេចគុណជាផានរួមពុទ្ធបរិស័ទ2000ដុល្លារបាន8លានអីជុំវិញជុំវិញព្រះវិហារហាងលើស្អាតវិហារនេះស្អាតធំធំស្អាតខឿនក៏ខ្ពស់ហើយពីរជាន់ផងខាងនោះនោះគឺមានរូបគំនូរខាងនោះសត្វស្វាយខាងនោះពួកស្រុកនេះស្រុកចំការមកសបុកពួកជួរទលេនេះជាងបាយអាគ្នេយ៍នេះព្រះវិហារបាយអាគ្នេយ៍សព្រៃស្វាយខាងខាងនេះសព្រៃស្វាយជុំវិញនេះជុំវិញហ្នឹងនេះត្រូវឡើងទៅជាន់លើជាន់លើមួយជាន់ទៀត
ជាប់កលឹះអស់ហើយនេះគាត់ដល់ខាងលើហើយនេះខាងលើនេះទស្សនភាពខាងពីលើនោះសត្វតស្វាយសត្វតស្វាយនេះពីលើប្រវត្តិហេនេះខាងលើខាងលើមកទៅស្អាតហើយទីខាងលិចប្រវត្តិហេមានសាលាឆាន់មានសាលាបាលីអីជាដើមនៅកន្លែងថតបាញ់មិញមានសួនមានអីនៅខាងលើប្រវត្តិហេនេះខាងជុំវិញខាងលើនេះខាងត្បូងត្បូងប្រវត្តិហេវត្តលុនអូក្បូរក្បាច់រចនាអ្នកទុយនេះខាងលើខាងលើនេះរូបកំដូនេះកណារៃបានដបងឥឡូវរញតកើតនៅខាងកើតពហិយចំនេះសត្វស្វាយកើតព្រះពហិយចំសត្វប្រៃធម្មជាតិស្វាយជាពរដ្ឋតាមនេះកើតព្រះពហិយខាងកើតនេះហើយអង្គយាងចុះពីឋានតាវតឹងព្រះពុទ្ធមេត្តានេះនៅភាសាទី7ហើយអង្គចុះវិញគឺនៅនគរសង្ខសៈកំនូនេះគឺប្រភេទកំនូផុសកំនូផុសណាជាកំនូផុសមិនមែនកំនូលឹបទេគេហៅថាកំនូលឹបកំនូលៀនហ្នឹងយើងហៅថាកំនូលៀនហ្នឹងបាទអាចចម្លាក់សំទោសមិនកំនូទេចម្លាក់ចម្លាក់លៀនហ្នឹងព្រោះយើងក្នុងសិល្បៈយើងនឹងមានចម្លាក់លៀនចម្លាក់លឹបនិងចម្លាក់លូតយើងតែចេញមកជាផ្ទាំងជាផ្ទាំងអញ្ចឹងផុសចេញមកខាងក្រៅអញ្ចឹងយើងហៅថាចម្លាក់លៀនហ្នឹងឬហៅថាផុសអ្នកខ្លះហៅថាផុសប៉ុណ្ណាជាធម្មតាហៅចម្លាក់លៀនហ្នឹងចម្លាក់លៀនព្រោះដោយសារចេញមកក្រៅហើយចម្លាក់លឹបហ្នឹងគឺយើងលឹបចុះទៅក្នុងលឹបចុះទៅក្នុងជញ្ជាំងដាប់សរសេរទៅខាងក្នុងហ្នឹងហៅចម្លាក់លឹបហើយចម្លាក់លូតគឺរូបតែគេធ្វើដាច់ដាច់ដោយឡែកដោយឡែកដូចជាពុទ្ធរូបអីជាដើមដែរឬក៏រូបព្រះនរេព្រះវិស្ណុអីជាដើមយកមកដាក់ខាងក្រៅដាក់បញ្ឈរអីបានយកទៅដាក់បញ្ឈរកន្លែងណាមួយអីបានឬក៏ដាក់នៅកន្លែងណាមួយបានអាហ្នឹងហៅថាចម្លាក់លូតហ្នឹងយ៉ាងណាទៅទស្សនភាពក្នុងវត្តមែននេះមើលនេះយើងណាចង់និយាយចេះនេះណាចង់និយាយចេះមើលឃើញហ្នឹងនៅគែមខ្មៅចេះឃើញ
នឹងទិដ្ឋភាពជុំវិញវត្តហ្នឹងមើលទៅស្អាតមានគំនូរមានអីអញ្ចឹងចម្លែកពួកយើងចៅវិញនេះលូកទៅនេះឡើងមកទឹកជឿនេះរឿងប្រវេសន្តរនេះឥឡូវយើងចូលក្នុងពហិរបន្តិចទៅអូនប្រួតមកដល់បានប្រួតមើលក្នុងពហិរបន្តិចទៅមានប្រួតមានពហិរនេះធ្វើមិនទាន់ហើយស្រួលទេនៅអាចអីទៀតនេះពពុទ្ធរូបក្នុងព្រះវិហារព្រះអង្គរិទ្ធពៀនមានអ្នកកសាងអីនៅនឹងហៀងមុនមេញបាទសក់ហៀងមុនមេញនឹងបាទសកាស្រឹងលោតហើយវត្តរាវត្រីប្រសាបកើទាំងអស់នេះក្នុងព្រះវិហារគំនូរព្រះអង្គរិទ្ធពៀនខាងលើទៀតចឹងទិដ្ឋភាពនៅវត្តកេតុមិលាណាវត្តប្រកេតុមិលានៅដែលហៅវត្តតលុននៅស្រុកស្អាងខេត្តកណ្ដាលនៅត្រូវខាងកើតគឺប៉ុណ្ណឹងទិដ្ឋភាពទាំងស្រុងនោះមានប៉ុណ្ណឹងទាំងក្រៅវត្តទាំងនៅក្រៅវិហារនិងក្នុងវិហារនោះគឺមានប៉ុណ្ណឹងចឹងប៉ុណ្ណឹងហើយសូមថ្វាយគុំលានឹងចម្រើនពរលា